Welcome to the Voice of America in Khmer. To read from Washington. The Voice of America. Be away. សួស្តីលោកអ្នកស្ដាប់ជីជីមេត្រីនៅយប់ថ្ងៃអង្គារទី15ខែតឡាឆ្នាំ2013នេះខ្ញុំកងស៊ីវ៉ូននិងក្រុមផ្សាយជេកាមរ៉ាព្រេសាវាសម្ដែងសារដ្ឋអាមេរិក។ សោមសវត្តកំលោកអ្នកស្រាប់ពីរដ្ឋាភិបាលទីក្រុង Washington ក្នុងកម្មវិធីផ្សាយរបស់ VOA សម្ដែងសារព័ត៌មានសហរដ្ឋអាមេរិកនៅពេលយប់នេះលោកប៉ូជិនសំជួលចំណងជើងព័ត៌មានសំខាន់សំខាន់ប្រទេសអ៊ីរ៉ង់បង្ហាញសំណើរបស់ខ្លួននៅឯកាចរចានុយក្លេអ៊ែរជាមួយមហាអំណាចទាំង5របស់ពិភពលោកគិច្ចព័ន្ធពៀងរបស់គណៈពាក់ទាំងពីរ របបសហរដ្ឋអាមេរិកអាចបញ្ចប់ការបិទទ្វាររដ្ឋាភិបាលសហព័ន្ធការលំជួយផែនដីនៅប្រទេសហ្វីលពីនសម្រាប់មនុស្សយ៉ាងហោចណាស់ក៏73អ្នកដែរក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះក្រោយព័ត៌មានអន្តរជាតិយើងខ្ញុំជូនសិកដីរេការនៃអំពើការគោរពរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជា ចំពោះព្រះវិញ្ញាណខណ្ឌព្រះបរមរតនកោដ្ឋព្រះមហាវីរៈស័ក្តិព្រះបរមរតនកោដ្ឋគឺជារបស់ផ្នែកទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិរបស់គណៈបកនាក្រុមណាទេអញ្ចឹងប្រជាពលរដ្ឋខ្មែរទោះបីនៅនៅមានកាណាកដហើយគឺមានសិទ្ធិចូលរួមកាព្រះវិញ្ញាណខណ្ឌនឹងទាំងអស់គ្នាការចាត់តុករបស់ប្រជាពលរដ្ឋខ្មែរថាព្រះមហាវីរៈស័ក្តិមានប្រជជនក្នុងចិត្តរបស់គេជាជាតិ កាយយោរបស់គណៈបច្ចមទថាគណៈបគ្រប់ក្រងអំណាចហើយកែតម្រង់បានក្រោយពេលមានតុលីកាភាពនៅក្នុងរដ្ឋសភីរឿងដើមនេះវាខ្យល់ផ្សាយជូនក្រៅព័ត៌មានអន្តរជាតិដែលលោកពុជិនជូនឥឡូវនេះសំអញ្ជើញកអរគុណបទទីអរងបានបង្ហាញសំណើមួយដល់ពួកមេដឹកនាំពិភពលោកនៅក្នុងការចរចាកម្មវិធីនុយក្លេអ៊ែររបស់ខ្លួននៅពេលទីភាគទី2 បានធ្វើការចចារលើកទី1របស់ខ្លួនចាប់តាំងពីការបោះឆ្នោតពតិនីយទេបតីថ្មីរបស់អ៊ីរ៉ង់មកសហរដ្ឋអាមេរិករុស្ស៊ីចិនបារាំងអង់គ្លេសហើយនឹងប្រទេសអាលម៉ង់ចង់ឲ្យអ៊ីរ៉ង់បង្ហាញថាខ្លួនមិនធ្វើអាវុធនុយក្លេអ៊ែរគណៈใดអ៊ីរ៉ង់កំពុងស្វែងស្វែងរកការបន្ធូរបន្ថយពីការដាក់ទណ្ឌកម្មខាងសេដ្ឋកិច្ចពីអន្តរជាតិនៅក្នុងការឆ្លើយតបដល់ការបដិសេធរបស់អ៊ីរ៉ង់ពុំព្រមបញ្ឈប់សកម្មភាពសម្បត្តិសំរងសារធាតុ អុយរានីមលោក Michael Mam អ្នកនាំពាក្យរបស់លោកស្រី Catherine Ashton ប្រធានទីត្យការនយោបាយរបស់សហភាពអឺរ៉ុបបាននិយាយនៅថ្ងៃអង្គារនេះនៅពេលដែលការចរចាបន្តធ្វើឡើងលោកមិនមានសេចក្តីលំអិតពីផែនការនោះទេប៉ុន្តែលោកនិយាយថាអ្វីដែលហៅថា P5+1 សង្ឃឹមថាសំណើរបស់យើងនឹងដោះស្រាយការព្រួយបារម្ភរបស់ខ្លួន លោកក៏និយាយដែរថាមហាអំណាចពិភពលោកមានសម្ナイរបស់ខ្លួននៅលើតកចចាចាប់ទាំងពីការចចាលើកដំបងម្លេះកិច្ចប្រំពៀងរវាងគណៈបកទាំងពីរដើម្បីបើករដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកឡើងវិញហើយនឹងការបញ្ជាការគ្មានប្រាក់សងបំណុលកំពុងចាប់ចែងជារូបរាងឡើងនៅក្នុងប្រសិទ្ធភាពសហរដ្ឋអាមេរិកនៅពេលដែលការមិនអាចសងបំណុល បានរបស់អាមេរិកលេចឡើងស្ទុងស្ទងហើយការបិទទ្វាររដ្ឋាភិបាលសហព័ន្ធបានចូលក្នុងសប្តាហ៍ទី3នោះពួកសភ員តំណាងរាស្ត្រនិងប្រធិភិបាលខាងគណៈបកសាធិណរដ្ឋត្រូវគីរំពឹងនឹងជួបគ្នានាថ្ងៃអង្គារនេះដើម្បីពិភាក្សាកិច្ចព្រមព្រៀងដ៏ធំមួយដែលអាចបញ្ចប់ការបិទទ្វាររដ្ឋាភិបាលនិងការបង្កើនកម្រិតប្រាក់បំណុលបន្ទាប់ពីការចរចាកាលពីថ្ងៃច័ន្ទមុនសម្ដីទាំងលោក Harry Reid មេដកណមសម្លេងភាកចរាននៅក្នុងផស្សភាខាងគណៈបកប្រជាធិបតីនិងលោក Mitch McConnell មេដកណមផស្សភាខាងគណៈបកសាធិរដ្ឋបានសម្ដែងនៅសតិទិន្យុំថាកិច្ចប្រំពៀងអាចសម្រាប់ជោគជ័យលោក McConnell មានប្រសាសន៍ថាលោកមានសតិទិន្យុំដូចជាលោក Harriet Reid ដែរ ការរំជួយផែនដីដ៏ខ្លាំងមួយបានកើតមានឡើងនៅតាមរដ្ឋបាលទេសចរដ៏មានប្រជាប្រិយភាពនៅផ្នែកកណ្ដាលនៃប្រទេសហ្វីលីពីនដោយសម្ឡងមនុស្សយ៉ាងហោចណាស់ក៏73នាក់ហើយនឹងបានកម្ទេចអគារប្រវត្តិសាស្ត្រមួយចំនួនផងការរំជួយផែនដីដែលមានកម្លាំង7កណ្ដោសសញ្ញា2បានកើតមានឡើងនៅព្រឹកថ្ងៃអង្គារនេះដោយធ្វើឲ្យអ្នកស្រុកក្នុងទេសចរភីខ្លាចរត់ចេញពីផ្ទះនិងកាន់តែរងគ្រោះស៊ីរបស់ខ្លួនលោកស្រីសៀនម៉ៃណាត អ្នកសន្និបាតសម្លួលក្នុងទីក្រុងស៊ីប៊ូបានប្រាប់ VOA វិទ្យុសំឡេងสหរដ្ឋអាមេរិកថាលោកស្រីបានភ្ញាក់ដោយសារការញ័រយ៉ាងយូរដែលជាការរំជួយផែនដីដ៏ខ្លាំងបំផុតដែលលោកស្រីមិនបានជួបផ្ទះលោកស្រីនិយាយបន្តទៀតថាលោកស្រីកំពុងតតួតទីដើមណេតហើយលោកស្រីមានអារម្មណ៍ថាបន្ទុករបស់លោកស្រីញ័ររង្គើហើយលោកស្រីបានឃើញសិភ័យរបស់លោកស្រីធ្លាក់ពីលើថ្្នើបន្ទាប់មកលោកស្រីបានល ুই សំឡេងម្តាយរបស់លោកស្រីស្រែកឲ្យលោកស្រីជិញទៅ ខាងក្រៅផ្ទះពួកមន្ត្រីអាហ្គានីស្ថាននិយាយថាការផ្ដុះក្របបាយបានសំឡាប់អភិបាលខេតលូកាក្នុងផ្នែកខាងកើតនៃប្រទេសរបស់ខ្លួនមន្ត្រីមេអ្នករបស់ខេតលូកាបាននិយាយថាអភិបាលខេតអាសាឡាចាម៉ាល់បានធ្វើសន្តិរាគតឋាននៅព្រះវិហារអ៊ីស្លាមមួយកន្លែងនៅថ្ងៃអង្គារនេះដើម្បីគោរពថ្ងៃឈប់សម្រាប់អ Eid Alada របស់អ៊ីស្លាមនៅពេលដែលក្របបាយមួយក្របបានផ្ដុះដោយសំឡាប់លោកចាម៉ាល់ ហើយនឹងធ្វើឲ្យមនុស្សរាប់សិបនាក់ទៀតរងរបួសសេចក្តីវិយាករបានប្រាប់ឲ្យដឹងថាការផ្ទុះនៅបានត្រូវគិតដាក់នៅក្នុងមីក្រូហ្វូនរបស់លោកអភិបាក៉ែតលោកយ៉ាម៉ាល់បានត្រូវត任តាំងតាំងដោយប្រធានាធិបតីអាហ្គានីស្ថានហាមីកាហ្សៃហើយត្រូវបានគិមឺឃើញថាជាសម្ព័ន្ធមិត្តដ៏ជិតស្និតម្នាក់របស់លោកប្រធានាធិបតីគ្មានក្រុមណាមួយអះអាងទទួលខុសត្រូវចំពោះការវិយបាហាននោះនៅឡើយទេ តុលាការចិនបានកាត់ទោសបុរុសម្នាក់ឲ្យជាប់គុក6ឆ្នាំចំពោះការបំផ្ទុះគ្រឿងផ្ទុះនៅចំណតអក្សរសិល្ប៍ទីក្រុងប៉េកាំងដែលជាវិធីមួយដើម្បីធ្វើឲ្យមានការយកចិត្តទុកដាក់ដល់ការមានសុខភាពចិត្តរបស់លោកដល់រដ្ឋាភិបាលនៅថ្ងៃអង្គារនេះតុលាការស្រុកចាវយ៉ាងនៃទីក្រុងប៉េកាំងបានរកឃើញកំហុសរបស់លោក G Songxing ពីការមានចេតនាធ្វើឲ្យផ្ទុះគ្រឿងផ្ទុះការពិខារកដាដែលតុលាការបានព័ត៌មានថាជាការកម្រាម ដកខ្លាំងដោះសវត្ថិភាពសាធនជនអតីតអ្នកបើកបររថយន្តតាក់ស៊ីជាមនុស្សតែម្នាក់គាត់ដែលត្រូវរបួសដោយសារគ្រឿងផ្ទុះធ្វើនៅក្នុងស្រុកដែល local បានចុចបំផ្ទុះនៅចំណតអក្សរសិល្ប៍ទីក្រុងពេកាំងបន្ទាប់ពីបានព្រមមានអ្នកនៅក្បែរនោះឲ្យចេញឲ្យឆ្ងាយបុរសអាយុ34ឆ្នាំរូបនេះបានស្វ័សស្វ័យធ្វើឲ្យមានការចាប់អរំលើការវិយបហាឆ្នាំ2005ក្នុងទីក្រុងដុង ग्व ាង ខាងតំបងដែលលោកនិយាយថាប៉ូលីសបានវាយដំលោកយ៉ាងខ្លាំងដែលធ្វើឲ្យលោកជិះក្នុងប្រទេសរុញមករហូតសប្តាហ៍នេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នាយកអំពីការគោរពរបស់ ਮੰ ត្រិរដ្ឋាភិបាលកម្ពុជាចំពោះព្រះវិញ្ញាណខណ្ឌព្រះបរមរតនកោតព្រះមហាវិរៈស័ក ការចាត់តាំងរបស់ប្រជាពលរដ្ឋខ្មែរថាព្រះមហាវិរក្សត្រមានប្រជាជនក្នុងចាត់របស់គេជានិច្ចការយល់របស់គណៈបច្ចម្ពទថាគណៈបគ្រប់គ្រងអំណាចអាចកែតម្រូវបានក្រៅពីមានតលយៈភៀននរដ្ឋាភិបាលការបញ្ចាស់ការវឹកវើលរវាងសហរដ្ឋអាមេរិកនិងហ្វីលីពីនហើយក្នុងការផ្សាយ30នាទី សមដែងសារដ្ឋអាមេរិកសមជួលសិក្ដីរេការអំពីកូមារីក្រេក្រប្រជុំនឹងកង vast ការទទួលបានការអប្រំកម្រិតខ្ពស់កៅស៊ើបនកេតការិយាល័យរបស់ក្រមហ៊ុនមួយអំពីរឿងជួលកូនរបស់មិន្ទ្រីជងធ្វើចិនឲ្យធ្វើការលោកអ្នកនាងកំពុងតស្ដាប់ការផ្សាយ VOA សមដែងសារដ្ឋអាមេរិក មន្ត្រីជើងគពុរដ្ឋភិបាលកម្ពុជាចាប់ផ្ដើមគោរពព្រះវិញ្ញាណខន្ធព្រះបរមរតនកោតសម្តេចអៅនរោដមសីហនុក៏ប៉ុន្តែសមាជិកគណៈបកសង្គ្រូជាតិមិនបានចូលរួមគោរពព្រះវិញ្ញាណខន្ធនៅថ្ងៃដំបូងជាមួយរដ្ឋភិបាលទេហើយគណៈបកនេះបានប្រកាសថានឹងរកពេលវេលាសមស្របណាមួយដើម្បីគោរពព្រះវិញ្ញាណខន្ធសម្តេចអៅលោកហេរៈស្មីនៃ VAE ច <chat tuo city> ំណែកសាររបស់អាមេរិករាយការណ៍ពីឈទីនីភ្នំពេញដូចតទៅប្រទេសកម្ពុជាបានចាប់ដຳគរុបព្រះវិញ្ញាណខណ្ឌសម្តេចអៅនរោត្តមសេហនុក្រោយពីព្រះអង្គបានសោយព្រះទិវង្គតអស់រយៈពេលជាង1ឆ្នាំដោយសារជំងឺ ꙃ ងប៉ៃដុងនៅក្នុងទីក្រុងបេកាំងប្រទេសចិនមន្ត្រីចន់ខ្ពស់មកពីស្ថាប័នព្រឹទ្ធសភារដ្ឋសភារដ្ឋាភិបាលនិងមកពីក្រសួងស្ថាប័នរដ្ឋជាច្រើន បានដាក់គម្រោងការម្ដងម្ដងម្ដងពិធីគ្រប់ព្រះវិញ្ញាណក្ខន្ធសម្ដេចអៅបានធ្វើឡើងនៅលើសួនច្បារចិត្តវិមានឯករាជ្យជាទីកន្លែងដែលដំកល់ព្រះបរមរូបសម្ដេចអៅលោកហេងសំរិនប្រធានរដ្ឋសភាលោកនយុរដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមានទឹកមុខស្រពោពពំនៅពេលដែលពួកគេយកគម្រោងការមកដាក់កន្លែងព្រះបរមរូបសម្ដេចអៅដោយមានភ្លេងត្រាយទោបប្រគំគំដរ មានមន្ត្រីរដ្ឋាភិបាលនាំម្នាក់ដោយរួបទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយជាមួយនឹងអ្នកកសែតទេក្រុមអ្នកកសែតនិងអ្នកថតរូបមិនអនុញ្ញាតឲ្យចូលជិតពិធីគោរពព្រះវិញ្ញាណខានទេលើកលែងតែស្ថានីយ៍ទូរទស្សន៍រដ្ឋនិងអតិជនមួយចំនួនតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិមិនបានចូលរួមគោរពព្រះវិញ្ញាណខានជាមួយនឹងរដ្ឋាភិបាលទេដោយសម្ងាត់ថាគណៈបក្សនេះបានធ្វើពិធីគោរពព្រះវិញ្ញាណខានសម្ដេចឲ្យរួចហើយ នៅទីស្នណៈការរបស់ខ្លួនកាលពីថ្ងៃច័ន្ទលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសម្ពាធចិត្តបានមានប្រសាសន៍ថាគណៈបក្សរបស់លោកនឹងរៀបពេលវេលាសំស្របណាមួយដើម្បីចូលរួមគ្រប់ព្រះវិញ្ញាណអ្នកកាន់សម្ដេចអ៊ើនៅកន្លែងនំកលព្រះបរមរូបឡើងវិញក្រោយពីគណៈកម្មាធិការចិត្តរៀបចំពិធីបុណ្យជាតិមិនអនុញ្ញាតឲ្យក្រុមវិញ្ញាណអ្នកកាន់កាលពីថ្ងៃច័ន្ទលោកបានបញ្ជាក់ថាព្រះបរមរូបសម្ដេចអ៊ើសម្រាប់ប្រជាពលរដ្ឋទូទៅទៅចូលគ្រប់មិនចាំបាច់សំចាប់ ពីស្ថាប័នណាមួយទេព្រះបរមការតគឺជារបស់ផ្នែកទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិរបស់គណៈបកណាក្រមណាទេចឹងពជាវិរដ្ឋផ្នែកទូបីនៅនៅនេការណាកដហើយគឺមានសិទ្ធិចូលរួមការប្រពវិញ្ញកខាងនឹងទាំងអស់គ្នាមិនចាំបាច់តែអ្វីដែលរដ្ឋបាលហៅចូលបានចូលឬក៏ទៅបានទៅទៅតាមតែខ្សែរយៈរដ្ឋបាលទេព្រោះជារបស់ទាំងអស់គ្នាលោកមិនខិន ប្រធានគណៈកម្មាធិការជាតិរៀបចំពិធីបុណ្យជាតិនៅតែមិនអាចស្នើសុំដើម្បីសិក្ដីអត្ថាធិប្បាយបំភ្លឺបានដោយទូរិស័ព្ទរបស់លោកពុំមានអ្នកទទួលសម្តេចអៅនរោត្តមសេហនុបានសោយព្រះទិវង្គតកាលពីថ្ងៃទី15ខែតុលាកាលពីឆ្នាំ2012ព្រះបរមប្រស្បសម្តេចអៅត្រូវបានធ្វើពិធីថ្វាយព្រះភ្លើងកាលពីខែកុម្ភៈរដ្ឋាភិបាលបានធ្វើវិមានព្រះបរមរូបសម្តេចអៅលើកលើសួនច្បារចិត្តវិមានឯកឧត្តមដោយចំណាយថវិការរដ្ឋអស់ច្រៀង មួយលាន2000ដុល្លារសាររដ្ឋអាមរិកសម្តេចអឺនរោដមសេហនុជាអតីតព្រះមហាក្សត្រមួយព្រះអង្គដែលមានគុណបំ ض ាច់យ៉ាងធំធេងសម្រាប់ប្រទេសនិងប្រជារាស្រ្តខ្មែរដោយសារតែព្រះអង្គបានទាមទារឯករាជពីអាណានិគមប្រទេសបារាំងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ពីរដ្ឋនីតិភ្នំពេញខ្ញុំហេងរស្មី VOA លោកហេងរស្មីជំរាបសួរចា៎បាទជំរាបសួរអ្នកសិច្ចកងស៊ីវុន ជាអលោកក្រៅពីមន្ត្រីរដ្ឋាភិបាលគោរពព្រះវិញ្ញាណខណ្ឌសម្ដេចឪនៅឯវិមានឯករាជនោះតើពួកគេទៅគោរពពិធីនេះនៅកន្លែងណាទៀតចាសូមជើញលោកបាទអ្នកស្រីកងស៊ីវណ្ណមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងស្ថាប័នរដ្ឋសភានិងព្រឹទ្ធសភាព្រមទាំងអ្នកតំណាងរាសខាងគណៈបកគ្រប់ក្រុមកំឡាញ់មួយចំនួនក្រៅពីបានគោរព អឺព្រះវិញ្ញាណខាន់សម្ដេចអៅនៅព្រះបរមរមរូបមានវិមានអังกฤษទួចមកអឺពួកគេទាំងអស់នោះបានធ្វើដំណើរទៅកាន់ព្រះបរមរមរាជវាំងភ្លាមៗដើម្បីធ្វើពិធីគោរពព្រះវិញ្ញាណខាន់តាមប្រពៃណីព្រះពុទ្ធសាសនាខ្មែរអ្នកស្រីកងសុវណ្ណនៅជុំវិញបរិវេណគោរពព្រះវិញ្ញាណខាន់សម្ដេចអៅនៅថ្ងៃនេះ មានការរឹតបន្តឹងសន្តិសុខតាមមុំតមនៅតាមវិថីព្រះនរោដមនិងនៅវិថីមួយចំនួននៅជុំវិញក្បាលវិមានអេចរាជត្រូវបានបដិអនុញ្ញាតឲ្យធ្វើចរាចរណ៍តិចកាលពិព្រឹកក៏ប៉ុន្តែនៅពេលដែល បានបើកអនុញ្ញាតឲ្យមន្ត្រីនៅតាមស្ថាប័នក្រសួងហើយនិងមន្ត្រីមកពីអង្គការក្រៅរដ្ឋាភិបាលចូលក្រុមប្រឹក្សាខណ្ឌសម្ដេចឯកនឹងចារចោះត្រូវបានបើកឲ្យដំណើរការឡើងវិញអ្នកស َيْ កងស៊ុនអ្នកស َيْ កងស៊ុនមកដល់ពេលនេះនៅតាមនៅតាមศูนย์ច្បាប់វិមានឯករាជ្យក៏ដូចជានៅជំវិញបរវេណវិមានឯករាជ្យនឹងក៏ជាពិសេសនៅ មកព្រ <ım999> ះបរមរាជវងផ្ទាល់តែម្ដងមានការបាញ់កញ្ជ្រួចដើម្បីឲ្យចូលរួមក្រុមព្រះវិញ្ញាណខ័ណ្ឌសម្តេចអៅនរោត្តមសេននោះអ្នកសីខងសិវណ្ណឲ្យពជាពលរដ្ឋមកពីគ្រប់ទិសទីតែម្ដងបាននាំគ្នាដាក់កំរំកាហើយអ្នកខ្លះទៀតនៅក្នុងកំរំកានីមួយមួយនោះមានរូបពភ័ក្ររបស់សម្តេចអៅដ៏ពត់ជំនាញតដល់កំរំកាផងដែរអ្នកសីខងសិវណ្ណបាទចាចាខ្ញុំសូមអរគុណច្រើនចាជំរាបលាចាបាទសូមអរគុណ Holy Samantha The Only One លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយ VA សម្ឡើងសាររដ្ឋអាមេរិកថ្ងៃតែបតាយអតាយអតិតាព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុបានសោយទីវង្គត់មួយឆ្នាំតែហើយក្ដីក៏ក្រុមប្រជាពលរដ្ឋនិស្សិតនិងព្រះសង្ឃនៅរាជក្រេនីភ្នំពេញនៅតែចាត់ទុកថាព្រះអង្គនៅមានព្រះជន្មក្នុងចាត់របស់ពួកគេជានិក លោកស្ថានទរិតនៃ VA សម្ឡើងសារដ្ឋអាមេរិកសូមជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមួយឆ្នាំគੁੱតគឺនៅថ្ងៃអង្គារទី15ខែតុលានេះក្រោយពីអតីតព្រះមហាក្សត្រសម្ដេចអៅនរោដមសេហនុបានយាងចូលទីវងគុតប្រជាពលរដ្ឋកម្ពុជានៅក្នុងរាជធានីភ្នំពេញហាក់ដូចជាចាត់ទុកថាព្រះអង្គកំពុងតែថត់នៅក្នុងព្រលឹងរបស់ពួកគេជារៀងរាល់ថ្ងៃកញ្ញាចន្ទធូកំពុងអង្គុយលឺម៉ូតូ នៅមុខសាស្រ្តសិល្បៈនៃសកលវិទ្យាល័យភូមិមិនភ្នំពេញឬផ្លូវសហព័នរុស្ស៊ីខ្ញុំនៅតែសង្ស័យឃើញមុខគាត់ក្នុងចិត្តខ្ញុំនៅឡើយចន្ទធូជានិស្សិតផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនៃសកលវិទ្យាល័យ Nokton នាងកំពុងតែកជួយជិះជាមួយមិត្តភ័ក្តិពីរនាក់ទៀតនៅពេលដែលនាងបានឈប់សម្រាប់ពីការរៀនសូត្រនៅថ្ងៃនេះខ្ញុំនៅតែមានអារម្មណ៍ថានៅថ្មីថ្មីនៅតែមិនផ្លិចសំបីតា ខ្ញុំមើលតាម Facebook របស់ងាយគឺនៅតែ share រូបគាត់ខ្ញុំនៅតែស្ដាប់ចម្រៀងរបស់គាត់តាមវីដេអូគេចាក់ចម្រៀងរបស់គាត់គាត់នីប៉ុនពេលត្បិតតែគាត់ចូលកម្មណៃគឺអាយុ16ឆ្នាំគាត់នៅក្មេងໄວមែនតើប៉ុន្តែគាត់អាចដឹកនាំប្រទេសបានល្អដូចជាកាលដើមសម័យសង្គមរាជនិយមមកដល់បច្ចុប្បន្នហ្នឹងខ្ញុំឃើញថាខុសគ្នានេះតែតែបច្ចុប្បន្ននេះខ្ញុំអត់ឃើញមានរោងចក្រផលិតកង់ឬក៏ផលិតជាក្តារបន្ទះអីដូចពីមុនទេ ជាច្រើនយើងនំចូលពីបរទេសទោះបីតឧបករណ៍ប្រភេទហងាយគឺយើងអាចបានផលិតខ្លួនឯងហើយយើងយកពីគេមកលោកសុភ័ក្រនិស្សិតសកលវិទ្យាល័យភូមិមនីតិសាសនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចជាមិត្តរបស់កញ្ញាចន្ទធូសម្រាប់ខ្ញុំវិញខ្ញុំបានមានចាំគឺគាត់បានតស៊ូទៀមយកឯករាជ្យទីថាគ្រួងបរាំងដែលបានឯករាជ្យឆ្នាំ1953ហ្នឹងខ្ញុំចាំពីផលិតភាពហ្នឹងហើយខ្ញុំចាញ់តែនឹកឃើញស្នាប្រហស្សគាត់ច្រើនទៀត ព្រះមហាក្សត្រសម្ដេចនរោដមសេហានុបានសោយទីវង្គតនៅព្រះជន្ម90ព្រះវស្សាកាលពីថ្ងៃទី15ខែតុលានៅរដ្ឋធានីភេកាំងប្រទេសចិនជាទីដែលព្រះអង្គយាងទៅព្យាបាលប្រារោគជាប្រចាំមនុស្សរាប់សែននាក់បានចុះតាមដងផ្លូវដងហើយព្រះសពដោយស្ម័គ្រចិត្តនៅពេលដែលព្រះសពបាននិវត្តមកកាន់រាធានីភ្នំពេញវិញជាការពិតស្នាព្រះហស្ថរបស់ព្រះអង្គដែលដក់នៅក្នុងជំរឿចិតប្រជាពលរដ្ឋកម្ពុជាយ៉ាងទូលំទូលាយនោះ គឺឯករាជ្យភាពពីប្រទេសបារាំងជ័យជំនះក្តីអំពីប្រាសាទព្រះវិហារឬការដណ្ដើមយករបស់ប្រទេសថៃការដឹកនាំសេដ្ឋកិច្ចរីកចម្រើនទាំងផ្នែកកសិកម្មនិងឧស្សាហកម្មនិងកិលារួមទាំងប្រារីជបৌជានិយកម្មរបស់ព្រះអង្គនឹងក្នុងការបង្កើតឯកភាពជាតិនៅក្នុងឆាកនយោបាយនិងការផ្សះផ្សាជាតិលោកនួនភំជាគណៈករនៅក្នុងក្រុមចាក់កាត់ដីសំលៀកបំពែមួយនៅក្នុងខណ្ឌពូសែនជ័យ គូបមួយឆ្នាំនៃការស ாய் ទីវង្គុតរបស់សម្ដេចអៅនរោដមសេហានុខបានរំលឹករូបលោកឡើងវិញនៅស្នាព្រះហោះខាងលើនេះលោកនួនភឹមដែលកំពុងតែជួនភារយាទៅផ្សារបានតាមដានព្រឹត្តិការណ៍នានាតកតងទៅនឹងអតីតព្រះមហាក្សត្រតាមកញ្ចក់ទូរទស្សន៍គាត់គួតមួយឆ្នាំមិនណាឆ្នាំញញឹមហើយមានឯកសារមានអីហ្នឹងឲ្យយើងចង់ចាំថាគាត់ជាបៃដាឯកភាពជាតិរួយយុទ្ធោរឬអីឲ្យជួនកៃក្រអីគាត់មានវេតការ ហឿនគាត់សុពតមួយឆ្នាំទៅឥឡូវគេងនយោបាយនយោបាយនៅគេងខ្លងមកគាត់នៅអត់មានគេងអីយូទេគាត់ចាស់ចាស់ណាស់មុនគាត់ក៏រုပ်ឥឡូវមកក្រោយទៅដល់ឃើញឯកសារគាត់ក្មេងទំនងក្រោយដោយទំនងខ្ញុំអីក៏ឃើញឆ្នាំមកខរបស់គាត់គាត់កសាងជឿនលឿនមើលសេដ្ឋកិច្ចអីយើងយល់ជាប់លក់ទៅទីញកស៊ូគេមកបូគាត់គាត់ធ្វើនៅក្នុងស្រុកទាំងអស់អីស្អីឆ្នៃនៅក្នុងស្រុកទាំងអស់អ្នកស្រីវិនស្រីពៅកំពុងតែលក់ងាវ នៅចិត្តផ្លៅរត់ភ្លើងនៅប្លុកត្រឡោកបែកខាន់ទូលគោកអ្នកស្រីមិនត្រឹមតែដក់ជាប់នៅក្នុងចិត្តនៅវងព្រះភ័ក្ត្យញញឹមពុព្រាយរបស់អតីតព្រះមហាក្សត្រតែប៉ុណ្ណោះទេក៏ប៉ុន្តែអ្នកស្រីចងឃើញមីដឹកនាំនយោបាយខ្មែរនៅក្នុងចំនួនក្រៅៗបញ្ឈប់នៅអំពើហឹង្សាដែលជាគំរូគេដំណើររបស់ព្រះអង្គទឹកមុខគាត់ញញឹមតកាន់ជារីះពពាញ់ក្តោយក្តីស្រឡាញ់ នៅកាត់ម៉ងចង់ឲ្យអ្នកដឹកងំចំណន់ក្រោយនឹងឲ្យធ្វើតម្រាប់តាមគាត់រហូតទឹកចិត្តពពពេញដោយសេចក្តីមេត្តាចំពោះកូនចៅចៅតួតក្នុងគាត់អញ្ចឹងចេះយកយល់គ្នាចេះសាមគ្គីគ្នាចេះស្រលាញ់គ្នាជាជាជៀបថ្មៃយើងជាសាសថ្មៃយើងដូចគាត់អញ្ចឹងចក្រភមាគុំព្រៃអង្គើហិង្សា គាត់គិតថាខ្មែរយើងគឺមានតែខ្មែរយើងឯងស្រឡាញ់ខ្មែរគ្នាឯងអត់មានអ្នកណាស្រឡាញ់ខ្មែរគ្នាឯងដូចសាយជាងយើងជាជំនឿជាតិខ្មែរនោះទៀតទេរដ្ឋថាភិบาลបានសម្រេចយុគថ្ងៃសុខទីវងគុទ្របស់ព្រះមហាវីរៈស្ដាតនៅថ្ងៃទី15ខែតុលាជាថ្ងៃឈប់សម្រាកមួយថ្ងៃដោយជាទិវាជាតិឬប៉ុនជាតិផ្សេងទៀតដែរនៅថ្ងៃនេះតាមក្រិស្តស្ថានសាធារណៈសាលារៀនក្រុមហ៊ុនឯកជនមួយចំនួន បានតាំងរូបព្រះឆាយាលៈរបស់ព្រះអង្គនឹងមានការដាក់ផ្ការភីផងដែរមានការតបតែងដូចគ្នានេះនៅតាមទីវត្តអារាមព្រះដេចគុនសេងសមណាងជាសាមណនិស្សិតបរញ្ញាបត្រជាន់ខ្ពស់នៃសាកលវិទ្យាល័យខេមរៈព្រះដេចគុនក៏កំពុងតែនិមន្តបិណ្ឌបាតនៅមិនឆ្ងាយប្រហែលពីវត្តនេកកវ័នខណ្ឌទួលគោកវត្តដែលព្រះដេចគុនគង់នៅទីនោះព្រះដេចគុនសេងសមណាងមានសំងតិការក្រុមមូលបឆាត់ពណ៌លឿង ពេលវេលាមិនរងចាំយើងទេគាត់តែ trimethyl បើកខ្និចបើកដល់ពេលគ្រប់គូបមួយឆ្នាំព្រះអង្គគ្រប់ណាគ្រប់ពុទ្ធសាសនាខ្លាំងហើយព្រះអង្គបានផ្ដាំទៅអ្នកនយោបាយឲ្យយើងតសាគ្នារួមរោមគ្នាហើយនឹងគ្រប់ពុទ្ធសាសនាជាសាសនារបស់រដ្ឋឆ្លងតាមការចងចាំតាំងនេះធ្វើទីបិទតែសម្ដេចអៅនរោត្តមសេហនុបានយាងចូលទីវងគុទ្ទកអស់រយៈពេលមួយឆ្នាំទៅហើយក្ដីសម្រាប់ប្រជាពលរដ្ឋកម្ពុជាព្រះអង្គហាក់បីដូចជានៅមានព្រះជន្មនៅឡើយ នៅក្នុងដួងចិត្តរបស់ពួកគេពីរិទ្ធនីភ្នំពេញខ្ញុំគង់ឋានរដ្ឋ VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយ VOA សំឡេងសាររដ្ឋអាមេរិក គណៈបកប្រជាជនកម្ពុជាបានសន្យានឹងធ្វើកម្ណៃតម្រងសំខាន់សំខាន់ក្នុងការបោះឆ្នោតតាមការเตรียมទីរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែមន្ត្រីគណៈបក ជាទោះនឹងសង្គមស៊ីវិលយល់ថាកម្ពុជាតម្រុងអាចប្រព្រឹត្តទៅបានដោយមានប្រសិទ្ធភាពលុត្រាតែមានតលយៈភាពក្នុងរដ្ឋាភិបាលជាមុនសិនលោកខូនធីរានៃ VA សម្លេងសាររដ្ឋអមេរិកសូមជួនសេចក្តីរីកកាលនេះដូចតទៅគណៈបពប្រជាជនកម្ពុជាបានសន្យាធ្វើកម្ពុជាតម្រុងសំខាន់សំខាន់ក្នុងការបោះឆ្នោតបន្ទាប់ពីជំនூបកម្ពុជាទ្វេភិក្ខីរវាងគណៈបពនេះនិងគណៈបអសង្គ្រោះជាតិកាលពីខែមុន ក្នុងសេចក្តីថ្លែងការណ៍មួយរបស់ខ្លួននៅថ្ងៃទី14ខែតុលានគរបាលត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃនេះគណៈបកប្រជាជនកម្ពុជាក្រុងបានស្នើធ្វើវិសោធនកម្មច្បាប់និងនីតិវិធីទាំងឡាយដែលពាក់ព័ន្ធនឹងការបោះឆ្នោតដោយជាច្បាប់ស្តីពីការបោះឆ្នោតច្បាប់ស្តីពីគណៈបកនយោបាយប័ណ្ណបញ្ជានិងនីតិវិធីនៃការបោះឆ្នោតជាដើមក្រោយពីនេះគណៈបកនេះក៏ក្រុងនឹងអនុម័តច្បាប់ថ្មីៗមួយចំនួនបន្ថែមទៀតដើម្បីពង្រឹងសុក្រិតភាព នាងតំឡាភៀមនៃដំណើរការបោះឆ្នោតនេះពេលខាងមុខសិក្ដីថ rain ការដដាយគបិញ្ជាបន្ថែមថាខ្លួននឹងស្នើសិក្ដីព្រៀងច្បាប់ស្ដីពីថាវិការគណៈបកនយោបាយច្បាប់និងលិខិតបទដ្ឋានមួយចំនួនផ្សេងទៀតពាក់ព័ន្ធនឹងការបោះឆ្នោតគណៈបកប្រជាជនកម្ពុជានឹងទទួលយកមុខសិក្សានៅអនុសាសនានីយពិភាកិច្ចជាតិនិងអន្តរជាតិជាមួយគ្នានេះយន្តការសំស្របមួយនឹងត្រូវបង្កើតឡើង ដើម្បីសិក្សាស្រាវជ្រាវបង្កាយក្របខណ្ឌគํานាយទํម្រង់ការបោះឆ្នោតដែរអាចទទួលយកបានមួយតាមរយៈអង្គការនីតិប្រតិបត្តិនិងនីតិបញ្ញត្តិលោកឈៀមជីបនាយករិករណបប្រជាជនកម្ពុជាថ្លែងថាសិក្ដីសម្រាប់ចិត្តនេះជាផ្លែផ្កានៃជំនួបរវាងថ្នាក់ដឹកនាំគណៈបកទាំងពីរនេះពេកកន្លងមកនៅក្នុងការចរចារវាងគណៈ ព្រះរាជាភូកម្ពុជានៃគណៈបព្វទាំងពីរគឺមានគណៈបព្វជនកម្ពុជានិងសាភ័នសុគ្រីតជាគរិរិទ្ធដែលបានឯកភាពគ្នានៅចំណុចមួយថានឹងរៀបចំទៅក al កែតម្រូវការបោះឆ្នោតនិងគ្លងការបោះឆ្នោតទៅមានរាជសម្ព័ន្ធទូតទៅក្នុងការដឹកនាំព្រមមានតាំងពីបដិច្បាប់ដែលស្ដីអំពីការវត្តទៅនៃការបោះឆ្នោតរហូតទៅដល់ប័ណ្ណបញ្ជាដែលក៏ជាមホールទៅរៀបចំនីតិវិធី និងការរៀបចំការបោះឆ្នោតនេះពេកក៏ឡងមកបានទទួលរងការរីគុណពីគណៈកម្មប្រជាជាតិក្នុងអង្គការសង្គមស៊ីវិលថាមានការលំអៀងទៅខាងគណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចតាមរយៈមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលសុទ្ធតែមានសមាជិកមកពីគណៈបកប្រជាជនកម្ពុជាតាមការស្រាវជ្រាវរបស់អង្គការ NDI របស់សហរដ្ឋអាមេរិកនិងអង្គការឃ្លាំមើលការបោះឆ្នោតក្នុងស្រុក NextFact និង ComeFree បានបញ្ខាងថាមានអ្នកបោះឆ្នោតចំនួនជាង10%ឬមួយលាន245000នាក់ បានបាត់ឈ្មោះចេញពីបញ្ជីបោះឆ្នោតក្នុងនោះក៏មានការរកឃើញឈ្មោះខ្មោចខ្មោចក្នុងឈ្មោះស្ទួនជាច្រើនមើលអ្នកផងដែរគណៈបកសង្គ្រោះជាតិមកទល់ពេលនេះនៅតែធ្វើពាក្យអហិការមិនព្រមចូលរួមប្រជុំសភាដែលចោទថាការបោះឆ្នោតនេះពេលកន្លងមកមានភាពមិនប្រក្រតីធនធ្ងរដែលធ្វើឲ្យខ្លួនចាញ់ឆ្នោតទៅខាងគណៈបកប្រជាជនកម្ពុជាលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិថ្លែងថាលោកមិនតានគាត់ថាគណៈបកប្រជាជនកម្ពុជាមានសុខឆន្ទៈលើកំណែទម្រង់នេះផ្ដិត លោកកំសុខាបន្ថែមថាតលរយៈភាពអំណាចក្នុងរដ្ឋសភាជាកੁੰិលដើម្បីឲ្យកំណែតម្រង់នេះមានប្រសិទ្ធភាពនិងអាចទៅយកបានដើម្បីឲ្យប្រទេសជាអន្តរជាតិគេមានចំណឿតើតែមានតលរយៈភាពអំណាចដើម្បីធានាការកែតម្រង់នេះនៅក្នុងសភានឹងត្រូវតែមានម៉ាឡិនមានតលរយៈភាពនៅក្នុងសភានេះដើម្បីអាចជម្រាបបានបើមិនដូច្នោះទេប្រជាជនកាន់កាត់សភាដែរអាចមានការបបទេគឺការនយោបាយជាតិនេះគឺទ្រឹស្ដីឯ4ឆ្នាំហើយ កេអច្ឆិទេវលោកកុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហើយកថាខំព្រលថ្លែងស្រដៀងគ្នានេះដែរពុះរឿងសំខាន់ពីរនៅក្នុងការចរចាខាងនយោបាយគឺគណៈប្រជាជននៃការបោះឆ្នោតទីមួយរឿងកម្ពុជាទម្លងបោះឆ្នោតហ្នឹងហើយទីពីររឿងអនឡាញគ្នារវាងគណៈប្រជាជនដឹកអត្តសិទ្ធិក្នុងរដ្ឋាភិបាលលើនេះគឺខាងគណៈប្រតិជនហាក់ដូចជាបន្ថែមនូវខណ្ឌឈន្ទៈបន្ថែមទៅថាកម្ពុជាទម្លងបោះឆ្នោតនឹងធ្វើឲ្យមាន ជាចន្តិវិអាចបោះមួយចម្រៀនទៀតសម្រាប់ការចរចាខាងមុខនេះលោកកុលបញ្ញាយកឃើញថាជំហររបស់គណៈបព្វប្រជាជនកម្ពុជានេះជាការបន្តឯរិយាប័ត្ននឹងការបោះចម្រៀនថ្មីមួយទៅរកការចរចាជាមួយគណៈបាសង្គ្រោះជាតិប៉ុន្តែបើតាមលោកកឹមសុខាមុកតុលពេលនេះមិនទាន់មានកម្រងចរចាជាថ្មីណាមួយរវាងគណៈបាទាំងពីរនៅឡើយទេពារេតធនីភ្នំពេញខ្ញុំខូនធេរា VOA លৌនេនៀងកំពុងតែស្រាប់ការផ្សាយ VIA សម្លេងសារព័ត៌មានអាមេរិកទាហាន Marine សារព័ត៌មានអាមេរិកនៅហ្វីលីពីនជាង2000អ្នកបានបញ្ចប់សមយុទ្ធ3សប្តាហ៍ដោយប្រាយយានជំនីសចុះទឹកនឹងឡើងគោបបាននៅក្នុងផ្នែកខាងជើងប្រទេសហ្វីលីពីនកាលពីថ្ងៃសុខហើយបញ្ចប់របៀបវិរៈនៃការវឹកវើរួមគ្នាក្នុងឆ្នាំនេះដែលក្រុមមន្ត្រីនាយកប្រតិភពទាំងពីរសង្ឃឹមថានឹងត្រូវពង្រីកក្នុងពេលអនាគតឆាប់ឆាប់នេះ ប៉ុន្តែការបដិរដ្ឋាភិបាលសារដ្ឋអាមេរិកបាននាំឲ្យមានការសង្ស័យអំពីកម្រងការនេះនៅពេលដែលរដ្ឋាភិបាលនៃប្រទេសទាំងពីរបាននិយាយគ្នាអំពីទេសនាកិច្ចថែមទៀតនៃក្រមទាហានសារដ្ឋអាមេរិកនៅប្រទេសហ្វីលីពីនស៊ីម៉ូនអូរ៉ង់ដិនរីកាពីទីក្រុងမနីលឲ្យលោកចឹមសមីតប្រាយសម្រុយជូនហ្វីលីពីនមកវិញហោ សัมយុទ្ធទ្វีភិក្ខីនេះបានបិទនៅថ្ងៃដែលលោកប្រធានអ្នកតបដីបារ៉ាអូបាម៉ាមានគំណាត់ធ្វើដំណើរទៅកាន់ប្រទេសហ្វីលីពីនក៏ប៉ុន្តែលោកបានលុបចោលទស្សនកិច្ចនេះដោយសាររដ្ឋាភិបាលสหรัฐអាមេរិកបានបិទទ្វារលោករដ្ឋមន្ត្រីក្រសួងការបរទេសสหรัฐអាមេរិក John Kerry មានគំណាត់ធ្វើដំណើរទៅដល់ប្រទេសហ្វីលីពីនដោយចំនួនលោកប្រធានអ្នកតបដីក៏ប៉ុន្តែការធ្វើដំណើររបស់លោក Kerry ក៏បានត្រូវលុបចោលដែរការពីររសៀលថ្ងៃព្រហស្បតិ៍ ពីព្រុំមានជា beauty ファンមួយចិត្តបោកបក់ទៅលើទីក្រុងမាနីលទោះណាជាមានការលុបចោលដំណើរទស្សនកិច្ចនេះក៏ដោយក៏លោកអេឌីបឺតូអេដាននិយុត្តិប្រតិបត្តិនៃគណៈកម្មការទទួលបន្ទុកកងកម្លាំងទៅទស្សនៈប្រតិហ្វីលីពីននិយាយថាប្រតិហ្វីលីពីននៅតែត្រូវធានារ៉ាប់រងជាថ្មីដោយភាពជាដៃគូជាមួយសាធារណរដ្ឋអាមេរិក We have our common values okay We want a democracy that is alive both our nations respect the rule of law យើងមានសេចក្តីថ្លៃថ្នូររបស់យើងដូចគ្នាយើងចង់មានលទ្ធិប្រជាធិបតេយ្យមួយដែលរស់រវើកប្រតិជាតិរបស់យើងទាំងពីរគោរពវិធាននៃច្បាប់យើងចង់ឲ្យមានសេរីភាពនីវជានៃសមត្ថរបស់យើងដូច្នេះសម្ព័ន្ធភាពនេះបានត្រូវគូបញ្ជាក់តាមរយៈសមយុទ្ធទាំងនេះថាប្រតិជាតិទាំងពីរនេះ នៅតែបដិញ្ញាចម្ពោះគូលបំងនិងគូលដៅនៃសន្ធិសញ្ញាកាពីគ្នាទៅវិញទៅមកនៅពេលសពថ្ងៃនេះពលអ្នកធ្វើការចរចាមកពីប្រទេសហ្វីលីពីននិងសហរដ្ឋអាមេរិកកំពុងពិនិត្យមើលសន្ធិសញ្ញានេះនិងកិច្ចព្រមព្រៀងអំពីកងកម្លាំងដែលទៅគស្សនាប្រទេសហ្វីលីពីនដើម្បីឲ្យដឹងថាតើហ្វីលីពីនត្រូវធ្វើបែបណាដើម្បីសម្របស្រួលទេសនាកិច្ចញឹកញាប់ជាងមុននៃក្រមទិហានសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកចង់ឲ្យមានការចូលដោយញេ ទឹកក្នុងតំបន់ដែលពួកគេអាចចតនិវិបានឲ្យយន្តហោះចុះចតបាននិងឲ្យមានការដាក់តាំងទីគ្រឿងឧបកោរបរបស់ពួកគេសម្រាប់ប្រើប្រាស់ពួកអ្នកធ្វើការចចាហ្វីលីពីននិយាយថាផែនការនេះត្រូវគ្នាជាមួយកម្មវិធីបង្កើនគុណភាពក្រមយោធាខ្លួនដែលខស ாய் និងចាស់ដែលមានទឹកប្រាក់មួយកត់សញ្ញា8,000លានដុល្លារពួកអ្នកធ្វើការចចាហ្វីលីពីនបាននិយាយបន្ថែមថា ការមានឱកាសធ្វើការវឹកវើតាមទៀតដៅមានវឌ្ឍនភាពអាមេរិកាំងនឹងជួយបង្កើនអំមានគូលចំហរការពៀតទឹកបំផុតមួយដែលគួរឲ្យជឿបានប្រទេសហ្វីលីពីនមានចំនួនខាងទឹកដីជាមួយនឹងប្រទេសចិនអំពីផ្ទាំងថ្មនិងទីខ្ពស់នៅក្រំផ្ទៃទឹកនៅក្នុងសមុទ្រចិនខាងត្បូងដែលប្រទេសចិនបានเตรียมតៀមតាសឹងតែទាំងអស់ថាច់ជារបស់ផងខ្លួននៅពេលដែលសិកដីល្អិតអន់នៃកិច្ចប្រំពៃនេះ គំពងត្រូវពីនិតមើលដោយភ ieck ីទាំងពីរនៅក្នុងកិច្ចចរចាមួយចំនួនក្នុងទីក្រុង Washington និងទីក្រុង Manila ពួកទាហាន Marines មកពីប្រទេសទាំងពីរនេះបានធ្វើសមយុទ្ធនៅក្នុងដែនទឹកចិត្តដំបង់មានចំនួននៅក្នុងថ្ងៃសក់ដែលមានខ្យល់បោកបក់នៅថេណេត Kavitt ថ្នាក់នៃចម្ងាយប្រមាណ220គីឡូម៉ែត្រ ទើអាគនេនៃតំបន់ Scaboroshol ក្នុងសមុទ្រចិនខាងត្បូងឧត្តមពាក្យច័កធំមួយគ្រឿងទុន CH លេខ53បានហោះនៅពីលើទឹកសមុទ្រនៅជាប់នឹងឆ្នេកខ្សាច់តូចមួយពួកទាន Marines រាប់សិបនាក់បានលោតចេញពីឧត្តមពាក្យច័កនោះសំដៅទៅកាន់ទូកកៅស៊ូនៅខាងក្រោមពួកទានទាំងនេះបានវឹកវើការចូលទៅក្នុងកន្លែងនេះតាមទឹកដើម្បីធ្វើការឆ្មော့វាប្រហារខាងយុទ្ធា នឹងដើម្បីបំពេញគុណបំណងមនុស្សធម៌ក្នុងការផ្សាយរបស់ VOA សម្ដែងសហរដ្ឋអាមេរិកនេតិចុងក្រោយក្រៅព័ត៌មានអន្តរជាតិយើងខ្ញុំជូនសេចក្តីរីកានាយកអំពីកុមារីក្រីក្រប្រឈមនិងកង្វះការទទួលបានការអប់រំកម្រិតខ្ពស់ ខ្ញុំចង់រៀនដល់ថ្នាក់ទី12តែម៉ែអោយខ្ញុំក្រោទៅខ្ញុំខិតចាញអត់បានរៀនហើយខ្ញុំនៅជាមួយម៉ែខ្ញុំបើឲ្យខ្ញុំអត់បានរៀនដល់ថ្នាក់ទី12ទេព្រោះខ្ញុំត្រូវទៅជួយម៉ែសេចក្តីរីកកម្មមួយទៀតនាយកអំពីការសើមអង្គហេតការយាល័យរបស់ក្រមមូនមួយអំពីរឿងជុលកូនរបស់មន្ត្រីឋានៈខ្ពស់ចិនឲ្យធ្វើការ ដែលនេះលោកពូជិនសំជួលចំណងជើងព័ត៌មានសំខាន់សំខាន់ការផ្ទុក្របបៃតូចតូចធ្វើឲ្យស្រ្តីជាអាមេរិកម្នាក់រងឈ្មោះនៅសន្តាគមន៍ដល់គណៈមួយនៅក្នុងប្រទេសភូមិមាសជិននិងអង់គ្លេសព្រមព្រៀងគ្នាយកទីក្រុងឡុងធ្វើជាមជ្ឈមណ្ឌលដោះស្រាយកាវីនយោបាយទុនភេរវជនជាតិលីប៊ីត្រូវគេយកមកកាត់ទោសនៅទីក្រុងញូវយ៉ក ត <59an> តាន <Jincción> <sharp> ីតិធិបតីលោកបូជិនសំជួនព័ត៌មានអន្តរជាតិលេខទី2សំជើញអរគុណពួកម न्त्री ភូមិនិយាយថាការផ្ទុះក្របបែកមួយដែលបានធ្វើឲ្យភឿវិជាតិអមេរិកម្នាក់រងរបួសនៅសន្ធិយាសន្តាគារដល់ប្រណិតមួយក្នុងទីក្រុងរ៉ាងូននៃប្រទេសភូមិបានបណ្ដាលមកពីក្របបែកម៉ងធ្វើនៅក្នុងស្រុកពូលីបានចាប់ខ្លួនជនសង្ស័យបាញមិនបន្តែបានປະមានថាវានៅឆាប់រหัสពេក ដើម្បីនិយាយស្មានស្មានពីគោលបំណងនៃការបំពុះក្របបែកដែលបានកើតមានឡើងកាលពីថ្ងៃច័ន្ទម្សិលមិញនៅក្នុងបន្ទប់ទទួលភ្ញៀវនៅសាធារណការ Trade Deals ដល់ល្បីល្បាញមួយស្រ្តីជំនឿជាតិអមេរិកម្ដ냐បានរងរបួសស្រាលស្រាលហើយបានចូលសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យបន្ទាប់ពីការផ្ទុះនោះដែលបានធ្វើឲ្យធ្លាក់បង្អួចក្នុងបន្ទប់ជាន់ទី9ហើយបានធ្វើឲ្យបែកកញ្ចក់ធ្លាក់មកលឺផ្លូវនៅខាងក្រោមសាធារណការនេះ ជាផ្នែកមួយនៃក្រមសន្តហាគីសាំងគ្រីឡាដែលមានប្រជាប្រិយភាពបានតាក់ទាញទេសចរបរទេសហើយនឹងពីនិច្ចកោមានវត្តមានប៉ូលីសយ៉ាងច្រើននៅខាងក្រៅសន្តហាគីនៅថ្ងៃអង្គារនេះវាជាការផ្ទុះក្របែកតូចៗជាបន្តបន្ទាប់នៅទូតទាំងប្រទេសភូមានៅថ្ងៃអង្គារនេះដែររដ្ឋាភិបាលទីក្រុងពេកាំងបានយល់ព្រមយកទីក្រុងឡុងនៃប្រទេសអង់គ្លេសជាមជ្ឈមណ្ឌលមួយដើម្បីដោះស្រាយការវិនិយោគទុន ដោយបើរូបិយប័ណ្ណដែលបានទួតតាដល់តੰងរឹងរបស់ចិននៅពេលទីភាគគីទាំងពីរទទួលចៅការឆ្លោះប្រកាយគ្នាលើបញ្ហាសម្ដេចដាឡៃឡាម៉ាមីដឹកនាំសាសនាដែនដីទីបេចៅមីឡៃដើម្បីពង្រឹងចំណងទំនាក់ទំនងខាងហេរញ្ញវត្ថុការប្រកាសបានកាលមានឡើងក្នុងពាកកណ្ដាលបេសកកម្មពាណិជ្ជកម្មរយៈពេល5ថ្ងៃទៅកាន់ប្រទេសចិនដោយដោយដឹកនាំដោយលោក George Osborne រដ្ឋមន្ត្រីក្រសួងហេរញ្ញវត្ថុរបស់អង់គ្លេស ការ២ថ្ងៃចាន់មួយសឹមវិញអង់លេបានបញ្ចេញច្បាប់តុលាការដែលមានគោលបំណងទះទៀញពួកទិសចរចិនពួក ಮಂತ್ರಿ សហរដ្ឋអាមេរិកនិយាយថាជនសង្ស័យជាភេរវជនដើមកំណើតលីប៊ីដែលបានចាប់ខ្លួននៅក្នុងការវិឆ្មក់ដោយកងទ័ពពិសេសអាមេរិកមួយនៅក្នុងរដ្ឋនីទ្រីប៉ូលី ឥឡូវនេះបានឋិតនៅក្នុងទីក្រុងញូវយ៉កដើម្បីប្រឈមការចាប់បកកានតាមផ្លូវច្បាប់ជនសងសាយជាក្រុមអល់កៃដាដែលគេស្គាល់ឈ្មោះថាអាប៊ូអានាសអាលីប៊ីបានត្រូវចាប់ខ្លួននៅក្នុងកិច្ចប្រតិបត្តិការរបស់สหรัฐអាមេរិកកាលពីថ្ងៃ5ខែតុលាហើយត្រូវបានឃុំខ្លួននៅលើនាវាចម្បាំងរបស់អាមេរិកចាប់តាំងពីពេលនេះមកមេធីវីសហរដ្ឋអាមេរិកនៅក្នុងទីក្រុងញូវយ៉កបាននិយាយកាលពីថ្ងៃចន្ទថាអាលីប៊ី ឥឡូវនេះបានត្រូវគេញោមយកមកកាន់ទីក្រុងញូវយ៉កហើយទៅកាន់រំពឹងនិងកាត់ទោសនៅថ្ងៃអង្គារនេះជំនន់នេះរងការចោទប្រកាន់ពីការជួយរៀបចំផែនការបំផ្ទុះគ្របបែកនៅស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសកេនីយ៉ានិងប្រទេសតង់ហ្សានីនៅឆ្នាំ1998ពួកមន្ត្រីថៃនិយាយថាបរិមរម្នាក់ដែលមានសរត្ថធិធឆ្នាំយានយ៉ាងចាស់នៅក្នុងខ្លួន បានត្រូវចាប់ខ្លួនបន្តពីការប៉ុនប៉ងចាយចាយថ្នាំញៀនមេតាមហ្វេតាមីនដើម្បីជួយជំនួយរងគ្រោះដោយសារទឹកជំនន់នៅមជ្ឈិមណ្ឌលជួយសង្គ្រោះប្រធានស្រុកបាវាត់លកមុខដានិយាយថាបុរសអាយុ39ឆ្នាំឈ្មោះចក្រិតបានបង្ហាញខ្លួនដោយមានថ្នាំញៀនភេទតាមីនចំនួន11គ្រាប់នៅតောင်းជួយសង្គ្រោះនៅក្នុងខេត្តឈុនបុរីកាលពីថ្ងៃច័ន្ទ លោកនាយកធាចក្រិតបានប្រាប់ពួកអ្នកស្ម័គ្រចិត្តថាពួកគេអាចលក់ឆ្នាំញៀននោះឲ្យប្រើប្រាស់លុយនោះដើម្បីជួយក្រុមគ្រួសារដែលមានបញ្ហាពួកអ្នកស្ម័គ្រចិត្តតាមការពិតមកពីក្រុមប្រចាំងឆ្នាំញៀនលោកផាវាត់និយាយនៅថ្ងៃអង្គារនេះថាបុរិជននោះបានព្រឺប្រកួតតើឲ្យប៉ូលីសឲ្យទៅពិชมពីការចាត់បការមានឆ្នាំញៀនជននោះអាចពិชมការជាប់គុករហូតដល់10ឆ្នាំ ព្រៃមានតម្លៃចិត្ត102ដុល្លារក្នុងមួយធុងនៅថ្ងៃអង្គារនេះន <no liebe glass> ៅពេលដែលសមាជិកសភាអមេរិកបានព្យាយាមសម្រួលកិច្ចព្រមព្រៀងដើម្បីបង្កើនការកម្រិតខ្ជិលប្រាក់របស់រដ្ឋថៃបានឲ្យនឹងបញ្ជ ih ផលិតភាពនៃការគ្មានប្រាក់សងបំណុលព្រៃឆៅសម្រាប់កុតកងនៅក្នុងខែវិច្ឆិកាបានធ្លាក់ចុះ4សេនមកត្រឹម102ដុល្លារ37សេនក្នុងមួយធុងនៅក្នុងការលក់ដូរតាមម៉ាស៊ីន Electronic នៅថ្ងៃអង្គារពេលថ្ងៃត្រង់ម៉ោងនៅក្នុងទីក្រុងបាងកក នៅផ្សារភៀកហុនមេខនថៃនៅក្នុងទីក្រុងញូវយ៉កតម្លៃប្រេងបានឡើងចុះក្នុងរយៈពេលប្រមាណថ្ងៃនៃពេលដែលសមាជិកសភាអាមេរិកប៉ុនប៉ងដោះស្រាយភាពតរិត្រដែលបានធ្វើឲ្យរដ្ឋធម្មបាលสหព័ន្ធបិទទ្វារមួយផ្នែកហើយនឹងទីផ្សារមានការព្រួយកង្វល់អំពីការគ្មានប្រាក់ဆောင်បំណុលរបស់สหរដ្ឋអាមេរិកឬប្រាក់បំណុលរបស់ខ្លួនជាលើកទីមួយសហរដ្ឋអាមេរិកត្រូវបង់ការចំនួនបំណុលរបស់ខ្លួននៅថ្ងៃទី17ខែតុលាខាងមុខនេះ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOE យើងខ្ញុំមានកម្មវិធី Hello VOE ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហស្យើងខ្ញុំមានភ ්‍ය 우ពិសេសពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94 ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakmay ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី hellovoa តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង kmay.voanews.com ហើយចុចលើពាក្យ hellovoa ដែលស្ថិតនៅផ្នែកខាងក្រៅបំផុត ដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអគុណលោកអ្នកនាងកំពុងតែស្ដាប់កាលផ្សាយ VIA សំឡេងសារព័ត៌មានអាមេរិកខណៈដែលពិភពលោកនាំគ្នាប្រារព្ធវិវកុមារីអន្តរជាតិនៅថ្ងៃទី11ខែតោឡាកុមារីក្រៃក្រោនៅក្នុងភូមិអណ្ដែតទឹក1នៅលើបឹងទលេសា នៅប្រទេសកម្ពុជាកម្ពុម្ប្រឈមនឹងអនាគតមិនប្រកាសប្រជាមួយដោយសារតែកង្វះឱកាសនិងលទ្ធភាពទៅធ្វើការអប្រងឲ្យបានវែងឆ្ងាយលោកសាមីមីនៃវិអេសំឡេងសារដ្ឋអាមេរិករៀបការជូនអំពីរឿងនេះពីខេត្តបាត់ដំបងខុសពីកូម៉ាពិចារណានៅក្នុងប្រទេសកម្ពុជាកូម៉ានៅក្នុងភូមិព្រៃតលនេះ ត្រូវចៅតូមករៀននៅសាលាអនដែតទឹករបស់ពួកគេនៅលើបឹងទន្លេសាបនេះស្ថិតនៅក្នុងឃុំកោះជីវាំងនៃស្រុកឯកភ្នំខេត្តបាត់ដំបងអ្វីត្បិតតែពួកគេអាចមានឱកាសមករៀននៅសាលាបឋមសិក្សាប្រេតតលនេះក៏ដែរកូកូម៉ាជាច្រើននៅទីនេះជាពិសេសគឺកុមារីតែម្ដងនិយាយថាពួកគេមិនរំពឹងថាបានរៀនដល់ថ្នាក់ខ្ពស់ទេដោយសារតែជីវភាពគ្រួសារក្រីក្រឆេងលីអាយុ11ឆ្នាំគឺជាសិស្សថ្នាក់ទី3វគ្គនៅសាលានេះ ខ្ញុ <coughs> <coughs> ំចង់រៀននៅថ្នាក់ទី12តែម៉ែអោយខ្ញុំក្រោទៅខ្ញុំខិតទីញអត់បានរៀនហើយខ្ញុំនៅមួយម៉ែខ្ញុំបើឲ្យខ្ញុំអត់បានរៀននៅថ្នាក់ទី12ទេព្រោះខ្ញុំត្រូវទៅជួយម៉ែម៉ែនៅក្នុងម៉ែរេងម៉ងហើយបងប្អូនបងខ្ញុំហ្នឹងឥឡូវនេះគឺនៅប្រៃហើយគេឈប់រៀនណាពិមុនរៀនគ្នាខ្ញុំ3នាក់បងប្អូនឯងសិស្សស្រៃនៅសាលានេះមានចំនួនចិត្តពាក់កណ្ដាលនៃសិស្សសរុបជាង340នាក់លោកវណ្ណពិសីគឺជានាយកសាលាបឋមសិក្សាប្រៃតលនេះ លោកមានប្រសាសន៍ថាសស្រ័យនៅទីនេះភៀកច្រានចំរៀនហើយចំរៀនឲ្យបានខ្ពស់ទៀតផងប៉ុន្តែពួកគេត្រូវទៅជួយធ្វើកិច្ចការងារពុកម្ដាយរបស់ពួកគេដើម្បីត្រ od ត្រងជួយវិភពរស់នៅប្រចាំថ្ងៃមើលទៅនៅទីនេះចំរៀនប៉ុន្តែមានមានផយបាក់ច្រើនណាស់គេគាត់សូវចំណាប៉ុន្តែទៅតែពេលដែលមកឲ្យទៅឆ្ងាយហ្នឹងទៅព្រៃតទៅស៊ីក៏យកកូនទៅដែរមានប្រជាពលរដ្ឋជាង2000គ្រួសារឬស្មើនឹងចំនួនមនុស្សជាង10000នាក់រស់នៅក្នុងឃុំកោះជីវាំងនេះ ក្រៅពីប្រកបរបរលួដដោបំទឹកបន្តួចនៅលើផ្ទះតឹករបស់ខ្លួនប្រជាជនភូមិចារនៅទីនេះពឹងអាស្រ័យលើការនេសាទត្រីដើម្បីទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃគ្រូសាខ្លះនិយាយថាបើទោះបីជាពួកគេចង់ឲ្យកូនស្រីបានเรียนខ្ពងខ្ពួរក៏ដោយក៏ពួកគេមិនអាចធ្វើបានដែរដោយសារតែនៅទីនេះមានសាលាបឋមសិក្សាតែមួយនិងអនុវិទ្យាល័យតែមួយប៉ុណ្ណោះលោកម៉ៅពេញគឺជាអ្នកនេសាទម្នាក់និងជាឪពុកនៃកូនប្រាំបីនាក់ រងថ្ងៃនេះវាសន្នាជាអាចមានអង្គការឬក៏ណាដែលអាចមកជួយបន្ថែមសាលារៀនឲ្យបានដល់មានមហាវិទ្យាល័យនោះនេះក៏ទៅបានចង់ឲ្យគ្វីៗនឹងងាយស្រួលក្រុមឲ្យបានគ្នាទៅរៀនតាមខេត្តឲ្យបាននៅមហាវិទ្យាល័យនោះនេះទៅគ្នាបានរៀនក្រាន់បាល់អញ្ញាធម៌មូលដ្ឋាននៃទីនេះយល់ស្របលោកប៊ុនបេងគឺជាមេខុំកសិវាំងនេះលោកមានប្រសាសន៍ថា ប្រសិនបើមានអង្គការឬរដ្ឋាភិបាលជួយជ្រោមជ្រែងបង្កើតឲ្យមានសាលារៀនថ្នាក់ខ្ពស់ជាងនេះទៀតនោះវានឹងជួយរួមចំណាយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅទីនេះបើថាកណាកាត់មិនបានបន្តការសិក្សានោះឲ្យបានជ្រឹងជ្រះបន្តទៀតទេអាកាត់ធ្វើការងារបម្រើជាតិឬក៏បម្រើការងារនៅក្នុងសង្គមក្រសែប្រកបក៏វានៅតែវិលវល់គេថាវាមិនវិវត្តន៍បាទ ក៏ថាចំណេះដឹងផ្ោះសពថ្ងៃនេះគេធ្វើការអ្វីមួយគឺវាត្រូវមានចំណេះដឹងនឹងឲ្យបានជួយគ្រះដែរបើក៏ថាយើងគ្មានចំណេះដឹងមិនបានរៀនសូត្របតតអីបានធ្វើថ្ងៃថ្ងៃទេគឺត្រូវការងារធ្វើនឹងគូវាបានធំដុំគេដែរបាទលោកបន្តថែមថាដូចនេះរដ្ឋាភិបាលនឹងដៃគូអភិវឌ្ឍនានាគូពិចារណាក្នុងការផ្ដល់ឱកាសនឹងលទ្ធភាពដល់កុមារជាពិសេសគឺកុមារី ក្នុងការទទួលបានការអប់រំកម្រិតខ្ពស់ដើម្បីជួយជ្រោមជ្រែងគ្រួសាររបស់ពួកគេឲ្យចេញផុតពីវត្តនៃភាពក្រីក្រក្នុងមូលដ្ឋាននេះបានរីកាពីខេត្តបាត់ដំបងខ្ញុំសាយមនី VOA អរលោកអ្នកស្ដាប់ជាទីមេត្រី VOA មានដំណែងពិសេសជម្រាបជូនលោកអ្នកឥឡូវនេះលោកអ្នកអាចដោនឡូត VOA Khmer App បាននៅក្នុងទូរស័ព្ទ iPhone ដោយមិនគិតថ្លៃ ជាដំបូងសូមលោកអ្នកចូលទៅកម្មអាច iTunes Store ហើយវាវាយពាក្យ Voice of America ចុចលើពាក្យ Search នោះលោកអ្នកនឹងឃើញមាន App ជាច្រើនដែលមានឈ្មោះ VOA ក៏ប៉ុន្តែសូមលោកអ្នករកមើល App ដែលមានពាក្យ VOA ពីរដងគឺ VOA VOA News បន្ទាប់មកសូមលោកអ្នកចុចលើពាក្យ Free ហើយលើពាក្យ Installing ក្រោយពី Install ចាប់សពគ្រប់ហើយសូមលោកអ្នករកមើលពាក្យ VOA ថ្មី ហើយចុចលើពីអនុនឹងទីបញ្ចប់សូមចុចលើពីយល់ព្រមជាការស្រាប់ចំណាយទូរស័ព្ទស្មាតហ្វូន Android វិញឧទាហរណ៍ដូចជាទូរស័ព្ទ Samsung Galaxy ជាដើមវាអេផ្នែក app នឹងមានជួនក្នុងពេលឆាប់ឆាប់នេះតាមរយៈការដោនឡូត app VA ផ្នែកនេះលោកនេះអាចអានព័ត៌មានថ្មីថ្មីជាភាសាខ្មែរស្ដាប់កម្មវិធីផ្សាយរបស់ VA និងមើលវីដេអូថ្មីថ្មីរបស់ VA ផ្នែក នៅណេនងកំពុងតែស្ដាប់ការផ្សាយ VOA សម្ដែងសារព័ត៌មានអាមេរិកទីភ្នាក់ងារសហព័ន្ធសហរដ្ឋអាមេរិកឈ្មោះ Securities <laughs> and Exchange Commission ឬគណៈកម្មការគ្រប់គ្រងផ្សារនឹងបានភៀកហ៊ុនសហរដ្ឋអាមេរិក កំពុងតែសើបអង្កេតការិយាល័យរបស់ក្រុមហ៊ុន JP Morgan នៅកោះហុងកុងអំពីរឿងជួលកូនកូនរបស់មន្ត្រីថ្នាក់ខ្ពស់នៅប្រទេសចិនឲ្យធ្វើការក្រុមអ្នកសង្កេតការណ៍និយាយថាការជួលបកកលឹកដែលគេហៅថាជាឫជាទាយាតនោះគឺដើម្បីប AUX ឲ្យមានឱកាសពាណិជ្ជកម្មនៅប្រទេសចិនតើការប្រព្រឹត្តដែលមានទម្លាប់តាំងពីឆ្នាំ20ឆ្នាំមកហើយនោះ អាចចាត់ទុកថាជាអង្គស្រុកប៉ានបានដែរឬទេយីណាន់វ៉ងនិងយីឆិននៃសេវាភាសាចិន VOA សម្ដែងសារព័ត៌មានអាមេរិកបានភ្និនិតមើលការប្រព្រឹត្តនេះឲ្យនាងលីមូរីវ៉ាន់ជួនសក្តិប្រែសម្រួល ទីភ្នាក់ងារ SEC បានចាប់សើបអង្កេតក្រុមហ៊ុនអាមេរិកាំងដែលធ្វើការសោកប័ណ្ណមន្ត្រីចិន SEC ឥឡូវកំពុងបដោតទៅលើកូនរបស់មន្ត្រីកំពូលចិន២នាក់ដែលធ្វើការឲ្យធនាគារ JP Morgan នៅហុងកុង New York Times រាយការណ៍ថាក្នុងឆ្នាំ2007ធនាគារបានជួល Yang Gigi កូនស្រីរបស់មន្ត្រីជាន់ខ្ពស់ចិននៅក្រមអាជ្ញាសម័យយិនរ៉ាត់ចិន ក្នុងឆ្នាំ2010ធន iegia បានជួលតាំង Yau Ning កូនប្រុសរបស់ប្រធានក្រុមហ៊ុន Honorat China Everbright <coughs> Group ក្រុមហ៊ុនទាំងទីជាអតិថិជនរបស់ JP Morgan អ្នកនិពន្ធ Gordon Chang និយាយតាម Skype ថាការជួលនេះ ប្រៀបបាននឹងការបបាញ់ដំរីមានដំរីក្នុងប្រទេសចិនដំរីទាំងនេះគឺមន្ត្រីរដ្ឋសំខាន់ៗពួកគេមានកូនដែលបានរៀននៅក្នុងมหาวิทยาลัยពាណិជ្ជកម្មល្អៗក្នុងពិភពលោកបើអ្នកចង់បបាញ់ដំរីទាំងនេះបើអ្នកចង់បានកងត្រាធំៗអ្នកត្រូវចូលទៅក្នុងប្រិយស្បាត លោកឆាងថ្លែងថានេះជាការធម្មតានៅប្រទេសចិនដែលមនុស្សត្រូវពឹងផ្អែកទៅលើគួនជីគឺខ្សែរយៈឬគ្រួសារអ្នកវិភេយនិយាយថាការផ្ដាល់ប្រកាសដំណើរនឹងការកំសាន្តអម័យសោកប៉ានមន្ត្រីចិនជាការធម្មតាជាងការផ្ដាល់ការងារដល់កូនរបស់ពួកគីតែករណីជួលខ្លះ មានតកតងនឹងប៊ីវ៉ាត់ចរើនណាស់គេរាយការថាក្រុមហ៊ុន UBS បានជួលកូនប្រុសលោកលីរុយហួនអតីតសមាជិកគណៈកម្មាធិការនយោបាយភើលីបូរូមានទឹកប្រាក់10លានដុល្លារច្បាប់ប្រឆាំងអង្គើពករលួយឆ្នាំ1977ហាមក្រុមហ៊ុនអាមេរិកមិនអោយផ្ដល់វត្ថុមានតម្លៃទៅឲ្យមន្ត្រីបរទេសទីតែបុគ្គលជួលទាំងនេះក៏មិនសូវកាន់កាយូរដែរ សាស្រ្តាចារ្យមិងជានៃសាកលវិទ្យាល័យ City University នៃបុរីញូវយ៉កនិយាយជាមួយ VOE តាម Skype បើកូនអ្នកធំចិននៅក្នុងសហរដ្ឋអាមេរិកទី1សហរដ្ឋអាមេរិកជាភាសាចាស់ទុំដូច្នេះគ្មានឱកាសអាចបំបីចេញបានទេទី2បើអ្នកទាំងនេះកាន់តំណែងយู่ក្នុងសហរដ្ឋអាមេរិកជាទូទៅគឺជាតំណែងដឹកនាំឋានៈកណ្ដាលដែលមិនផ្ដាល់ប្រាក់ចំណេញបានច្រើនភ្លៀមភ្លៀមទេការជួលកូនអ្នកធំចិន បានចុះថយតែការស៊ើបអង្កេតរបស់ SEC បានតេទាញអារម្មណ៍ជាថ្មីចំពោះបញ្ហានេះមិងយាជឿថាការស៊ើបអង្កេតអាចបង្ហាញកង្វល់របស់អាមេរិកចំពោះភាពចិតស្នើដល់រវិញ្ញាណនៃដឹកនាំពាណិជ្ជកម្មនិងរដ្ឋាភិបាលរបស់ចិន សហរដ្ឋអាមេរិកដឹងថាតាមផ្លូវយុទ្ធសាស្ត្រគំរូមូលធននិយមចិនអាចជាការកម្រៀមទៅធំមួយទៅលើការវិនិយោគពាណិជ្ជកម្មនិងបរិយាកាសនៃលំហមូលធននៅក្នុងពិភពលោកដែលជំរុញឲ្យជីវភាពរស់នៅក្នុងសហរដ្ឋអាមេរិកនិងប្រចាំប្រទេសធ្លាក់ចុះការសើបអង្កេតរបស់ SEC នៅកំពុងធ្វើបន្តតែគេមិនដឹងថាបានលទ្ធផលដូចម្តេចនៅឡើយទេ។ តទៅន <dragging> េះសូមលោកអ្នកស្តាប់បទវិចារណកថានៃ VA សម្ឡើងសហរដ្ឋអាមេរិកដែលឆ្លោះឲ្យឃើញទេសនានៃរដ្ឋាភិបាលអាមេរិកកងបើតាមអង្គការមហូបអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិហៅកាត់ថា FAO ថានៅក្នុងទូទាំងពិភពលោកមានមនុស្សប្រមាណ870លានអ្នកជួលទៅទូទាំងដំណេកដល់ស្រីក្លិននៅក្នុងយុគចជ្រានមនុស្សចជ្រានអ្នកក្នុងបណ្ដាពួកមនុស្សទាំងនេះ រស់នៅក្នុងពួកប្រទេសកំពុងអភិវឌ្ឍសហរដ្ឋអាមេរិកគាំទ្រគោលដៅអភិវឌ្ឍសសវតអង្គការសហប្រជាជាតិដើម្បីកាត់បន្ថយភាពតិចតੌះក្រក្នុងពិភពលោកអបបានពាក្យដាល់មិនឲ្យហួសពីឆ្នាំ2015ដើម្បីសម្រាប់គោលដៅនេះគេត្រូវការកែលំអសន្តិសុខម្ហូបអាហារនិងអាហារូបត្ថម្ភនៅក្នុងសន្និសីទកំពូលនៃពួកប្រទេស G8 នៅក្នុងទីក្រុងឡាគីឡាប្រទេសអ៊ីតាលីកាលពី4ឆ្នាំមុនលោកប្រធានាធិបតីបារ៉ាអូបាម៉ាបានអំពាវនាវដល់ពួកមានដឹកនាំសាកលឲ្យពង្រឹងកិច្ចខិតខំប្រឹងប្រែងដើម្បីកាត់បន្ថយភាពទីទុរក្រការអត់ឃ្លាននិងការមានជំងឺហូបអាហារមិនគ្រប់គ្រាន់លោកប្រធានាធិបតីបានសន្យាថានឹងផ្ដល់ជំនួយអភិវឌ្ឍថ្មីចំនួន3,500,000ដុល្លារសម្រាប់សន្តិសុខម្ហូបអាហារ នឹងអាហារូបត្ថម្ភកម្មវិធី Feed the Future ដែលប្រកាសថាចិញ្ចឹមមនុស្សក្នុងពេលអនាគតដែលបានកាត់ចិញ្ចឹមពីការផ្ដាច់ງານនេះជាការផ្ដំគុណនៃរដ្ឋាភិបាលសហរដ្ឋអាមេរិកអំពីការស្រីឃ្លានសកលនិងអំពីសន្តិសុខម្ហូបអាហារតាមរយៈកម្មវិធី Feed the Future សហរដ្ឋអាមេរិកគ្រប់គ្រងពួកប្រទេសជាដៃគូដើម្បីអភិវឌ្ឍយុទ្ធសាស្ត្រសន្តិសុខម្ហូបអាហារ បដិការយកចិត្តទុកដាក់លើពួកកសិករຂະຫນាតតូចនឹងឧបធម្មចុងផ្ដើមវិស័យឯកជនកម្មវិធី feed the future ควบคุมដល់សមត្ថភាពអភិវឌ្ឍនៃពួកកសិករຂະຫນាតតូចបង្កើនការយកមកប្រើប្រាស់បានលើប្រជាកិច្ចវិជាកសកម្មល្អប្រសើរជាងមុននិង technnology កសកម្មដោយជាគ្របពូជាដើមកែលម្អការប្រើប្រាស់កន្លែង រចនាសម្ព័ន្ធផលិតផលកសិកម្មនឹងការធ្វើឲ្យល្អប្រសើរជាងមុនហេតុថារចនាសម្ព័ន្ធដឹកជញ្ជូនកម្មវិធី Feed the Future ក៏គមត្រូលដែរដោយការយកមុខប្រើបាននៅបញ្ជាគវិជាដើម្បីភ្ជាប់ពួកកសិករទៅនឹងការផ្ដល់ព័ត៌មានដូចជាការប្រមាណអំពីធាតាកាសឬអំពីជំនឿដំណាំជាដើមដឹកនាំដោយទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តជាតិ campaign feed the future တက်ទីទីភ្នាក់ងារសហព័ន្ធសហរដ្ឋអាមេរិកទាំងអស់ដល់ដើម្បីចូលរួមក្នុងការងារខាងសន្តិសុខមហោបអာសកលក្រសួងកសិកម្មសហរដ្ឋអាមេរិកដែលហៅកាត់ថា USDA ជាដៃគូសំខាន់មួយក្នុងកិច្ចខិតខំប្រព្រឹត្តនេះកាលពីខែកញ្ញាក្រសួង USDA បានប្រកាសថានៅក្នុងឆ្នាំសារពើពុន2013មុនូប្រមាណ10លាន500,000នាក់ នឹងទូទាំងពិភពលោកនឹងទទួលអក្ខប្រយោជន៍ពីកម្មវិធីមហូបអាហារនិងអាហាររូបត្ថម្ភរបស់ផងខ្លួនកម្មវិធីមួយមានឈ្មោះថាកម្មវិធី Manage Nourish Food ខាងមហូបអាហារអន្តរជាតិសម្រាប់ការសិក្សាអបរំនឹងអាហាររូបត្ថម្ភសម្រាប់កុមារគាំទ្រការសិក្សាអបរំការអភិវឌ្ឍកុមារនឹងសន្តិសុខមហូបអាហារនៅក្នុងពួកប្រទេសមានប្រាក់ចំណូលទិចនិងមានអនភិប ខាងម្ហូបអាហារជាឧទាហរណ៍កម្រងការ Manageing Dol 1ដែលធ្វើកិច្ចប្រតិបត្តិការក្នុងសាលាបឋមសិក្សាក្នុងតំបន់ជនបទនៃប្រទេសវៀតណាមបានជួយកុមារ70000នាក់ឲ្យបានចូលរៀននិងជួយចិញ្ចឹមគ្រូសាស្ត្រនៃពួកសិស្ស22500នាក់ដែលរៀនពីថ្នាក់ទី4ដល់ថ្នាក់ទី6កម្មរងកាលនេះផ្ដល់ម្ហូបអាហារសម្រាប់យកទៅផ្ទះ អាហារូបករណ៍អាហារក្រៅពេលប្រចាំថ្ងៃសួនច្បារសាលាការគ្រប់គ្រងដល់សមាគមមាតាបិតានិងគ្រូបង្រៀនដែលហៅកាត់ថា PTA នឹងការធ្វើវិភាគកទៀនគ្រឿងផ្គត់ផ្គង់ដើម្បីកែលម្អបរិស្ថាននៃការសិក្សាលោក Thom Wizak រដ្ឋមន្ត្រីក្រសួងកសិកម្មសាស្រ្តអាមេរិកបានមានប្រសាសន៍ថាបន្ថែមពីលើការផ្តល់ម្ហូបអាហារនាំឲ្យរៀងកាយថត់ធំ កម្ពុជាជំនួយមហូបអាហាររបស់ក្រសួងកសិកម្មសហរដ្ឋអាមេរិកក៏ជំរុញឲ្យមានការលូតលាស់ខាងសេដ្ឋកិច្ចនៅក្នុងប្រទេសដែលបានទទួលជំនួយនេះដែរសហរដ្ឋអាមេរិកបដិញ្ញាធ្វើឲ្យសម្រេចសន្តិសុខមហូបអាហារសកលនឹងគ្រប់គ្រងដល់ការផលិតកសិកម្មប្រកបដោយជីរិភិ លោកអ្នកទើបតែបានស្តាប់ ਵਿਚਾਰ ណកថានៃ V.S. សម្ដែងสหរដ្ឋអាមេរិកដែលឆ្លោះខឿនเทศនានៃរដ្ឋភិបាលអាមេរិកាំងលោកអ្នកស្តាប់ជាទីមេត្រីសម្លោកអ្នកនាងរងចាំស្តាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលព្រឹកស្អែកពីម៉ោង5ដល់ម៉ោង5:30នាទី យើងខ្ញុំនឹងជម្រាបជូនព័ត៌មាននិងសេចក្តីរាយការណ៍នៅចំណោមពិភពលោកប្រទេសអាស៊ីនិងប្រទេសកម្ពុជាតាទេនីតលោកបុចិនសូមជួនព័ត៌មានចង្ខាយបចង្ខាយនៅក្នុងពិភពលោក មន្តាយរបស់អ្នកសាសនាមេកាំងម្នេដែលត្រូវបានឃុំឃ្លាននៅក្នុងបតិកូរ៉េខាងជើងកំពុងអង្គព័សុំឲ្យរដ្ឋវិបាលสหរដ្ឋអាមេរិកបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីឲ្យកូនរបស់លោកស្រីទទួលបានការដោះលែងលោកស្រីមីយ៉ុងហ៊ីបេបានធ្វើដំណើរទៅកាន់បតិកូរ៉េខាងជើងកាលពីសប្តាហ៍មុនដើម្បីសួរសុកទុកកូនពោះរបស់លោកស្រីឈ្មោះខេណេតបេ ដែលបានជាប់ពន្ធនាគារ11ខែໃນក្នុងការកាត់ទោសឲ្យជាប់ពន្ធនាគារ15ឆ្នាំដោយការធ្វើបុលកាមជាទំនឹងឬបົດចោតប្រកាន់ពីការធ្វើវិធ្យងសាសនានៅក្នុងបតិកូរេខាងជើងនោះលោកស្រីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ជាលាយលះអសមួយច្បាប់ថាលោកស្រីសប្បាយរីករាយដោយបានឃើញកូនប្រុសរបស់លោកស្រីហើយបានអោបកូនប្រុសរបស់លោកស្រីក៏បន្តវិការឈឺចាប់ដោយຕົកឲ្យកូនប្រុសរបស់លោកស្រី នៅក្នុងមន្តីឃុំខាំងនោះអង្គការសិទ្ធិមនុស្ស Amnesty International កំពុងអំពាវនាវដល់ប្រទេស Nigeria ឲ្យស៊ើបអង្កេតល្បត់ចោបកកានពីការស្លាប់ពួកអ្នកទោះរាប់រយអ្នកនៅវិជ្ជាមណ្ឌលដែលចាត់ចែងដោយពួកយោធារបស់ប្រទេសនោះនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារនេះអង្គការ Amnesty International បានប្រាប់ឲ្យដឹងថាយោងតាមព័ត៌មានដែលអាចជឿទុកចិត្តបានដែលខ្លួនទទួលបានពីមន្ត្រីជាន់ខ្ពស់យោធា Nigeria ម្នាក់បានប្រាប់ឲ្យដឹងថា អ្នកទោសជាង950អ្នកបានស្លាប់នៅក្នុងពេលកំណត់ឆ្នាំនេះអ្នកទោសទាំងនោះបានត្រូវគេឃុំខ្លួននៅមជ្ឈមណ្ឌលក្រមការងាររួម1ដែលប្រើប្រាស់ដល់3ខុំជនសងសាយជាសមាជិករបស់ក្រុមជនកម្មប្រយុទ្ធបូកូហារ៉ាម សាកម្មភាពរោងចក្រនៅក្នុងរដ្ឋញូវយ៉កសហរដ្ឋអាមេរិកបានរីចចម្រើនយឺតយឺតនៅក្នុងខែដុល្លារជាសញ្ញាមួយថាការបិទទ្វាររដ្ឋាភិបាលสหព័ន្ធមួយផ្នែកអាចប៉ះពាល់ដល់សេដ្ឋកិច្ចសន្ទូផលិតកម្មរបស់រដ្ឋ Empire នេះបានធ្លាក់ចុះមួយកណត់សញ្ញា5នៅក្នុងខែដុល្លារ2 6កណត់សញ្ញា3កាលពីខែកញ្ញានេះតាមប្រភពពីធនាគារកណ្តាលสหព័ន្ធរបស់ទីក្រុងញូវយ៉កនៅថ្ងៃអង្គារនេះ ទូបីការថយចុះកដោយផលិតកម្មនៅក្នុងតំបន់នេះបានកើនឡើងនៅក្នុងរយៈពេល5ខែជាប់ៗគ្នាប៉ុន្តែរងចាក់ទាំងអស់បានបន្តជួលមនុស្សធ្វើការងារក្នុងລະបឿនដ៏យូរយារមួយលោកស្រី Hillary Rodham Clinton មានផែនការធ្វើដំណើរទៅកាន់រដ្ឋ California ដើម្បីជួយអังกฤษប្រាក់សម្រាប់លោក Terry McAuliffe ជាមិត្តភក្តិរបស់ក្រុមគូសារជាយុវជននៅមកហើយដែលកំពុងឈោះឈ្មោះ ជាអភិបាលរដ្ឋវេជ្ជញាអតីតរដ្ឋមន្ត្រីក្រសួងកាបរទេសសហរដ្ឋអាមេរិករូបនេះនឹងចូលរួមពិធីរៀងគីប្រានៅក្នុងទីក្រុងเบเวลีฮิลនៅថ្ងៃទី30ខែតូឡាខែមកនេះពិធីរៀងគីប្រានេះនឹងចូលរួមដោយលោកហែមសាបានមជ្ឈមអំណោយរបស់លោកស្រីឃ្លីនតុនជីយូយានាំមកឲ្យអតីតជំទាវទី1បានជួបជាមួយលោកម៉ាកអូវលីฟនៅក្នុង ប៉ុនប៉ងសាបដាចុងក្រោយមុនពេលការបោះឆ្នោតខែវិច្ឆិកាខាងមុខនេះលោកស្រីក្លិនតុនបានរៀបអង្គ ih ប្រាក់សម្រាប់លោក Mack Olive នៅក្នុងទីក្រុងយូកនៅថ្ងៃអังกฤษនេះហើយមានផែនការបង្ហាញខ្លួននៅក្នុងពិធីមួយហៅថាស្ត្រីសម្រាប់លោក Thierry នៅក្នុងសង្កាត់ Fourcheux រតវិជញា កម្មវិធីផ្សាយរបស់ VA នៅវិលីយ៍ជប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលព្រឹកស្អែកពីម៉ោង5ដល់ម៉ោង5:30នាទីតាមរលកវិទ្យុ22 41 49និង190មេត្រត្រូវនឹងកម្រិតមឺន3640 7260 6060និង1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត va-cambodia.com ស <Gãi> ូមលោកអ្នកនាងបានប្រកាសដោយសុភមង្គលគ្រប់ប្រការរីករាយត្រីសុ xsd ី This program has come to you from the Voice of America, Washington.